Chris ក៏ដូចជាសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel KGK Game Survival ហើយឥឡូវយើងមកបន្តជាមួយនឹង Survival Crash 2 របស់យើងទៀតនៅអេពីសូតទី12អូខេហើយនៅអេពីសូតនេះខ្ញុំមិនទាន់ត្រូវធ្វើអីទេដោយសារតែមេឃវានៅខែត្រជាក់ឡើយអ្នកដឹងហើយអូខេឥឡូវខ្ញុំមកដុតមកទីសិនព្រោះដើម្បីយើងដេកយំនឹងឲ្យវាមានកតៅអញ្ចឹងណាមានកតៅវាជាខានមកអញ្ចឹងណាហើយយើងដេកសិនចាំប្រកឡើងយើងធ្វើការងារយើងបន្តទៀតអូខេឥឡូវយើងងើបពីដេកហើយមានអារម្មណ៍ថាងើបពីដេកមកលឺសលេងប្រភេទសត្វខ្លាសត្វអីគឺនៅពេញហ្នឹងតែហ្មងខ្ញុំចេញទៅមើលសិនហើយយកខ្លាចអីចាស់ខ្លាខ្មៅហើយខ្ញុំមកចាត់ការពពួកអាសត្វអាហ្នឹងសិនបាញ់មកព្រួយសិនអាច្រងរកខំយើងនេះអូខេនេះខ្លាត្មងអេប្រភេទខ្លាខ្មៅខ្លានឹងកាចហ្នឹងនេះអូខេតែយើងអត់អីទេយើង level ក៏ធំហើយណាមួយមានដាវប្រើអញ្ចឹងណាបាញ់កជ្រុងមួយសិនបាញ់រត់បាត់អានោះតាមវាក៏មិនតាន់ដែរឥឡូវខ្ញុំមកមើលនៅក្នុងតាក់នេះជាមានពពុះខ្លាខ្មុំអូខេខ្លាខ្មុំជាប់តាក់យើងមួយឥឡូវខ្ញុំត្រឡប់ទៅមើលសេះខ្ញុំទីសិនមករើសស្បែកនេះទៅមើលសេះសៀកនៅពេលដែលខ្ញុំដាំមកសេះខ្ញុំគាត់ថាសេះខ្លាំងមែនតើព្រោះថាសេះខ្ញុំគឺត្រូវបានតោវាឆៃជាអាហាររបស់គ្នាយើងខមមិនមែនថាបងឲ្យដាក់ទៅបោប្រយ័ត្នខ្លាចូលស៊ីចេះស្ដាយនៅពេលដែរអើយសេះមកវៃខំផឹងទៅរកវាមកឥឡូវវាងាប់ចោលយើងបាត់ហើយទាំងអស់គ្នាអើយតែថាខ្ញុំធ្វើវានេះពេកយ៉ាងណាចង់ឲ្យបានដាក់ទៅបោដាក់អីហើយខ្ញុំមកមើលគេហៅថាស្បែកសម្រាប់ជីហ្នឹងក៏វាអាលីបាត់ដែរតែតាមមកយកផ្លេចមកយកអត់តន់ឥឡូវសតតែត្រង់សេះទេសេះដែរខ្ញុំអូខេឥឡូវខ្ញុំដើរមើលជុំវិញផ្ទះខ្ញុំទីសិនបោះសាច់នេះចេះសិនខ្ញុំមកស៊ី level ស៊ីអីសិនហើយទៅចាត់ការខ្លះខ្មុំនោះសិនដើម្បីវាកើន level អញ្ចឹងណាហើយសេះជាមួយយើងរកតាមក្រោយទៀតហើយតាមតែខ្ញុំចាំបានដូចជាសេះក្រហមរបស់ខ្ញុំមកចាស់ដូចជាអត់ដឹងថាវាទៅណាទេតែបាត់តាំងពីពេលហ្នឹងមកតែដឹងថាវានៅនឹងអត់ទេចាំមើលបើមានចៃដនអាចគូអូខេចាំយើងសេរីធំសេះយើងប៉ះហើយដាក់ទៅវល់ឲ្យជិតកុំឲ្យសัตว์បញ្ចូលរួចចឹងណាបងប្អូនហើយខ្ញុំមកចាត់ការខ្លះខ្មុំទៅវាយពីពេជ្រដាវនិយាយទៅយើងប្រយ័ត្នងាប់បាក់ដាវអត់ទេហើយបងប្អូនមកថ្មីកុំភ្លេចជួយ like និង subscribe ឲ្យ Channel KG Game Survival បងប្អូនបន្តជាកម្លាំងចិត្តឲ្យខ្ញុំធ្វើវីដេអូបន្តទៀតជូនបងប្អូនដែលចង់បានកាមេរ៉ាយកទៅលេងព្រោះ iPhone បើអ្នកអត់ចេះទិញអាចតាក់ទងមកជួលជាមួយនឹង Apple ID ខ្ញុំបានគឺថ្លៃធូរថ្លៃទេថ្លៃតែ$3ទេឥឡូវខ្ញុំចុះឲ្យកាលមុនខ្ញុំជួលគេ4តែចុះទៅសល់តែ$3ទេចាំមកចង់បានតែទៅមកបានអូខេហើយបើពេញចិត្តវីដេអូអាចឧបត្ថម្ភខ្ញុំបានតាមរយៈ QR code ដែលខ្ញុំដាក់នៅខាងមុខវីដេអូបានបាទតែតាម channel ខ្ញុំអត់តរកចំណូលបានតែចឹងអ្នកនេះអាចឧបត្ថម្ភខ្ញុំបានអូខេឥឡូវខ្ញុំត្រឡប់មកកាន់ហ្គេមយើងវិញយើងចូលមកដល់យកវាយវ៉ាន់ទុកសិនយើងដើរទៅមើលនៅមុខនេះបាត់ទ្វារចុចទ្វារអត់ត្រូវយកស្បែកអីមកទុកសិនមកហើយខែល្ងាចមានអារម្មណ៍ថាវាត្រជាក់មែនតើអ្នកនរខ្ញុំមើលស្អាយខ្ញុំគិតថាវាបែកចិត្តទៅជាតិបែកតែខ្ញុំពេលឡើង2 3ជាន់ឡើង4ជាន់ទាំងស្អាតក្រតែមួកអត់មានមួកទេខ្ញុំឥឡូវខ្ញុំធ្វើការដោះដូចជាពាក់ខោមួយជាន់ទៀតការទេទាំងអស់នេះឥឡូវខ្ញុំពាក់ខោមួយជាន់ទៀតសិនអូខេបែបហ្នឹងមកមិនគេថាដើររបស់ខ្ញុំគឺវាអត់បែកចឹងហើយខ្ញុំសេរីធ្វើវាថ្មីអូខេឥឡូវយើងចេញទៅខាងក្រៅដើរទៅមើលកន្លែងតំណាំយើងខ្ញុំដើរនេះគុំម្ដងទៅមើលតំណាំទៅវាកកអាកាសអីយ៉ាឃើញសេះទាំងអស់នេះអានេះសេះចាស់យើងនេះអាយយអូខេអត់អីទេគឺយើងទទួលបានសេះបាញ់ហើយសេះចាស់យើងទេឥឡូវយើងឡើងជិះយកវាទៅផ្ទះយើងវិញសិនខ្ញុំបញ្ញាយូរវាទៅវិញដាក់ចូលក្រោលសេះយើងហើយចាំរៀបចំធ្វើក្រោលសេះស្អាតថ្មីឲ្យវាស្អាតដាក់ថ្មលើចិត្តមិនធ្វើឲ្យស្អាតណាស់ទេដាក់ឲ្យវាចិត្តហើយចាំមើលពីផតរដូវត្រជាក់ខ្ញុំធ្វើ Capstone Generator ហើយចាំយើងរៀបចំធ្វើផ្ទះថ្មីឬក៏យើងធ្វើផ្ទះមុនចិត្តចង់ធ្វើផ្ទះមុន
អូខេជាមួយចិត្តស្ដាយនៅអបអសតក្រោយអបអសតនេះខ្ញុំរៀបចំកន្លែងត្រង់សេះផងខ្ញុំឲ្យវាមានរបៀបរៀបរយសិនអូខេយើងនាំសេះបញ្ចូលក្នុងក្រោលទៅចាំរៀបចំធ្វើតវលក៏ដូចជាបាំងឲ្យចិត្តកុំឲ្យមានប្រភេទសត្វវាចូលខាំអញ្ចឹងណាបងប្អូនដូចសេះយើងអាកាមុនសេះខ្មៅយើងហ្នឹងមិនទាន់បានជីវាតាណាដើរលេងណាឡើយផងគឺថាតោ2ចូលមកតវៈវាចូលតាមលើហ្នឹងឯងដើរតាមលើវាចូលរួចឥឡូវខ្ញុំមកធ្វើការក្រាស់នេះសិនឈើកប៉ែតណាចង់រៀបចំតវលឲ្យវាតន់មេយប់ចឹងណាតែខ្ញុំគិតថាវាមិនតន់ទេដល់ស្មានឲ្យមេឃប្រាទឹកវាយប់જાયចឹងយើងធ្វើក៏មិនតន់ដែរតែនៅតែចេញទៅធ្វើដាក់ប្រហែលដាក់បានប៉ុណ្ណឹងហើយណាមួយទៅជាក់ផងបងប្អូននេះចេញមកធ្វើទាំងទៅជាក់5ផ្លែផ្ដាសាយផងអូខេឥឡូវខ្ញុំរៀបចំនេះសិនយើងដាក់ឈើម្ដុំកលសិនមកខ្ញុំត្រូវធ្វើមួយលវងចេញចូលធ្វើលវង4ទៀតដាក់សងខាងដើម្បីបន្ទប់វាកាន់តែខ្ពស់សម្រាប់យើងជីអូខេឥឡូវខ្ញុំក្រាស់ជាមួយនឹងនេះសិនឈើវែងអូខេដាក់ធ្វើដូចយ៉ាងមើលផ្ដាសាយទៅជាក់ពេកចឹងហើយបងប្អូនខែលេងពីទៅខាងក្រៅដាក់វាសិនបានប៉ុណ្ណឹងតាមសមាជីវអូខេហើយអបសរនេះខ្ញុំបានធ្វើអីច្រើនទេក្រៅពីវាយខ្លាតាវហើយក៏ដូចជាធ្វើក្រោលសេះផហើយឲ្យវាចិត្តចឹងយើងមានច្រើនសម្រាប់ធ្វើទេហើយជាស្រ័យនៅថ្ងៃខ្លះមែនទេខ្ញុំពូការធ្វើវីដេអូយឺតទេស្អាតតែខ្ញុំមានរវល់ចឹងណាបងប្អូននេះឆ្លៀតធ្វើនឹងមើលបានតាតិចតួចខ្លះអូខេដាក់បែបហ្នឹងមកយើងបន្ទប់ជាមួយនឹងនេះឈើកប៉ែតនេះដាក់ធ្វើតវលវាបាំងតវលវាកុំឲ្យនិយាយទៅការពារកុំឲ្យសេះយើងត្រជាក់ហើយក៏ដូចជាត្រូវភ្លៀងទៅអីផងហើយមួយទៀតការពារកុំឲ្យសត្វវាចូលរួចដឹងហើយឃើញហ្នឹងនេះតោពីក្បាលចូលតែមិនអីទេយើងជួបសេះចាស់នេះសេះតវងនេះខ្ញុំយកដល់វាបាត់ខ្ញុំធ្វើត្រង់ហើយបាត់ហ៎តែលើបានត្រង់ហើយលើម្ចាស់វាមកយកវិញចឹងអាខ្មៅវាទៅបានសក់ហើយអូខេយ៉ាមកចូលមកខំយើងមកឈឺយើងមានអាយក្រោះអូខេឥឡូវយើងរៀបចំក្រាស់ជាមួយនឹងសិនថា campfire ដាក់កដៅខ្លួនដេកយំនឹងសិនចាំមើលព្រឹកឡើងហើយមានអារម្មណ៍ថាដូចជាខ្ញុំឮសលេងនេះបងប្អូនឮសលេងដូចមានសត្វនៅខាងក្រៅយ៉ាងណាមានអារម្មណ៍ដូចមានសត្វចូលទៅក្រៅសេះឬសេះស្រែកតែម្ដងគឺថាមែនតែនគឺកាច់ជ្រងវាចូលទៅក្នុងត្រង់សេះបានយើងចាំមានតែចូលមកចាត់ការវាសិនអូខេដាក់ឯងបង្ងាប់ទៅចាំចេញទៅខាងក្រៅវិញដើម្បីដេកចាំមើលប្រឡាញ់ឲ្យយើងបន្តប៉ះឲ្យការងារត្រង់សេះរបស់យើងបញ្ចប់ការងារក្រោលសេះបានយើងឥឡូវខ្ញុំបើកទ្វារចេញសិនអត់ហ៊ានបើកទ្វារផ្ដេសខ្លាចបើកទៅវាយសេះអូខេហើយចាំមើលជាក់ស្ដែងយើងដេកមកយប់តើសុវត្ថិភាពអត់សេះយើងតែឥឡូវខ្ញុំធ្វើការដេកសិនចាំមើលប្រឡាញ់ឲ្យយើងទៅមើលសេះបានយើងហើយក៏ដូចជាធ្វើការងារប៉ះហើយយំមិញគេថាដេកមិនស្កប់ទេគឺអាសេះអសោះហើយងើបមកគឺថាអត់មានលវីលវលទេក៏បញ្ញាប់បញ្ញាទៅមើលនេះហ្មងទៅមើលសេះចេញទៅមើលទាំងធ្លាក់ព្រិលធ្លាក់ភ្លៀយ៉ាស់តោយោយនេះតោវាចូលតែសំណាងវាអត់ស៊ីសេះយើងបើយើងចាត់ការវាទៅអូខេអានេះយើងសល់ពេលមួយថ្ងៃពេញហីអញ្ចឹងសេះយើងសុខភាពទេអញ្ចឹងយើងសល់ពេលមួយថ្ងៃពេញសម្រាប់ពេញតវលប៉ះហើយខ្ញុំដើរមើលជាមួយផ្ទះបន្តិចមានអារម្មណ៍ថាមានខ្លានៅចិត្តហ្នឹងចឹងណាអូខេឥឡូវខ្ញុំប៉ះឲ្យការងារខ្ញុំសិនដាក់បាំងតវលហើយក៏ដូចជាបាំងជាងវាផ្ចិតកុំឲ្យសត្វវាចូលរួចហើយធ្វើតវលសិនអូខេហើយហេតុតែខ្ញុំខ្ជិលចេញចូលខ្ញុំក្រាស់ជាមួយនឹង crafting table មួយដាក់នៅមុខនឹងត្មងដើម្បីយើងក្រាស់អីចឹងណាបងប្អូនហើយនៅមុខឃើញខ្លាខ្មៅមួយនៅចិត្តហ្នឹងអាយ៉ូចង់បដូររឿងសេះអញចាត់ការវាតែម្ដងបានវាយឯង3មុនដែរគឺថាងាប់អីវារត់តន់ច្រឡំងាប់វាអស់ឈាមចឹងអីសេះចឹងចេញមកក្រោយើងដែរជីវាចូលក្នុងវិញអត់កើតទេហើយការជិះសេះយើងត្រូវមើលលើផងខ្លាចវាទើសតបលទើសក្បាលតែយើងឡើងជិះទើសក្បាលគឺងាប់ហើយទាំងអស់នេះហ្គេមនេះវាអត់ចេះធ្លាក់ទៅលើសេះតែចេះតែងាប់អូ
ok để là nhom phải trộn sẽ trộn cáo là nhom crash cho mình nâng tờ vốn bắt hai để ra những pha tờ vốn chẳng crash vì bắt hai mới ra đi máu bởi đã chết bị khang lơ ca pi có mọi lệ pro tới hay trong chân phương chiang và hỏi ok nhom lên tam tana thân hay chưa sai nữa khang mà tên cho bố ca trăm tu sana về tàu tại nhom phở bán phở cho sao tại nhom mình càng như là vô lai rồi này nhom tập lòng phải chọn phải nhắm phải đâu hãy nơi phơi xa nè thôi chứ mình nói chuyện trong nhóm chơi bạn tại tít tít xin cầm thằng này thằng chụp vô nhóm ba ok ta là những chất tập võ lên nơi càng nhìn chàng lấy những cái cho mỗi lần phơi là võ máu bắt trang nó ta bị gì spy những cái cho mỗi này thì mới phơi là vòng bằng chi khang thọ là khai bị chỗ tao bị chỗ rồi cho chẳng bằng chỉ tới ba thằng đó này bằng thằng son khai ok cái nhóm review bấm này tao này đã vì tập bệnh mà thì tới khai tao bị cho đuôi tâm này khai lại tao là bị cho đuôi tâm này trên giường miền tại bằng chỉ tới thơ vì chết một tới phải tập hiệp đôi tả te giờ nhá cái đó sai này cái thằng thông như te nhóm tiền là cọp sẽ đi te nhóm tôi chứ này ok chúng ta phải chạy áp thôi cao nhóm rô cặp chơi phượt te dương được chuyện này te năng dù tăng pi áp thôi tìm mùi lợi áp thôi tìm đọc pi ấy hãy te dương toàn bằng phơi phòng chẳng chả phải chạy áp thôi cao cho nhóm sầm mộc phượt te ở xa trên năng thì những chụp nơi còng đây thì dùng toàn râu thì tăng khơi đấy ta thời thơ này nè thì chúng mới về để dương hay ba hơi căng gì như thế hay cái đôi chia đo là đây đồng hai với nhá đo là đây thom mà na với nhá pot là đây tôi chuyện nó tới trong dương điệp trong phượt te phố này đang ấy về đài đời tôi chạy dương phượt te năng cái thà vì ở xa thì hay một tiết dương phượt đã thoát nhọt bên nhà thì sao về mi tôi chạy nhưng vì cái đại vì cái đại vì là nghề vì ảnh là sai chứ này khá là những cái thanh của ta đặt đống chơi mặt nào đâu ok tại tôi dùng một cái nghe con xe nhóm cứ chết hồi mà rồi ấy ok bạn này máu cọp gì đi chết đấy và năng chết đây nên đây cho rồi thì nên nhóm đặt lên cái tay sao tại vì tôi chạy đang xe với khai năng ok khá lớn nhóm cái thằng đã cho một thỏi đã thỏi chỉ ta trả lá lớn đã trả lá cho đây thì của sạt về lột lo cho rồi thì thầy vô thôi đã nơi chết nóng hay biết lư mối bị ok hãy đặt lớn đi một trên máu mối bị ok bẹp nó máu và nắng hai chỉ cả sải đặt lên một này mình dẫn để tới tiên những sự bô đai vạch phơi thì khai kêu những tràn lời ca nghe cái đó sai phần nhóm cứ rồi chia sẻ thả bỏ ấy ok mới tới sẽ ăn tế thằng này tập vấn đấy mình sẽ đây cho rồi thì mà cái sai mà cà phê là chúng ta đây như vậy ok mà đây đi cái này để dương và phần các bạn này ok là mê cái dục đã cho nhóm đây thành chấm mơ bật láng trong dương đà rồi bánh sẵn tịch thì sao dương osb hay là ok là cái thà này play ấy xe dương có dương lên brom lên play khai chuyện miền sạt đây thì như thế này là những đã mòn môi dẫn là bởi vì chạy hay bay sạt dương có cái ban kra đây để sao thì chụp váy á này nó được trong luôn nhưng mà vì riêng tali thì ok hay chăm tranh từ đa độ bánh sạt không mấy plien thế này nhầm tranh từ đó sạt từng mấy plien ngay không tập đa sai nhầm tranh từ mà ok khi ta sai dương sẽ vào tập phiếu tiếp bình bị dục đã mở cái sai season ok bạn đang máu ôi mới tôi trẻ mai ok hơi săn nó có theo nhóm người đang chán này thế đang về cả đây thì phải mà làm thăm mấy đôi chia chật đi hay nữa này chật đó là đây thầm nào mình đây sao về thẻ plien cái đôi chia cái cổ lì thì chán này cho nhóm một phơi cả bánh sắt thì sẵn
ok video này episode tí đọc bì rồi bây giờ tham biến tại bà này thì bà đã con chấm được liên nè tầng ở này chụp như là episode tí đọc bì ok bye bye chụp như video rồi